Serpong. เรื่องพกาสระโปนคือเจสนาไดในปนดโลกนูหากสิเพอร์ดโลกเนี่ยจับตัวตุ่มปัวเมิลขนงเปนิบ้านในปนรัวจิโยชนามหายตายปุ่มเมียนออกกะนังบอกปุ่มนูการปิดไงตีดับปรำบุญคายกะกะดาคริสักรายมวยปอนปรำบุญรอยสายสับปรำปีกษัตริย์กัมพูชีบานจบสายบันทึกมาดองบันทึกมาดองรอทั้งไงสายดอราบดอทั้งไงมาเผยปรำปีกันยะชนามดอดได้เติบจบแต่ได้เคยท่าเจก้ารอดรีเปกเติบเมียนมันเจจราเนี้ยสมอ้อยประโมทบอกเจเสียเผยลังไอ้เหลือเสกได้บ่มนองนี่บานสำราญหายตายเนี่ยดิปนสมอภัยโตจมปัวลกเนี่ยปลายแตงหลายบักเคยทำเมียนชความชกองปรุจีจำเฮียนดาบมพอดขนงอาซอสาจีดนูหายจีบันตอตัวนี้ส่งปริมันจะสดับตามดานสดับเรือกาสระโปนโดยต่อตื่นវគ្គទី4ជួនជាថ្ងៃនេះជាថ្ងៃពេញបរមីយាយនួនគាត់ទៅកាន់ឧបោសថឯវត្តពោនាងវិធវីកាលបើមហោបរៀបចំដាក់ចានស្រាក់ឲ្យម៉ែផៃគាត់លើកទៅជូនម្ដាយនាងរួចស្រេចហើយនាងក៏មនីមនីបិទទ្វារផ្ទះហើយយកប្រឡោមលោកសៀមមួយកាន់ចុះទឹកគេងអានក្នុងអង្រឹងមួយចងក្រោមស្វាយមួយដើមដែលបែកមែកត្រសាយនៅកន្សៃផ្ទះនាងនេត្រានាងរំពៃតាមខ្សែបន្ទាត់អសរសៀវភៅតែដួងចិត្តនាងរសាត់ទៅតាមខ្យល់រំហើយក្រលីងក្រលងមួយគូដែលទុំលើមែករខាយំឆ្លើយឆ្លងគ្នាហើយជួនកាលមានកំប្រុកលោតពីលើធាងដូងមួយឬសូក្រាក់ក្រាក់នាងវិធវីកំពុងតែស្រងោតចិត្តគិតអាណិតខ្លួនពុនពេកក្រៃស្រាប់តែស្រមៃឬសូមនុស្សដើរលើស្លឹកស្វាយទុំដែលជ្រុះរយរាយលើពោះសធានាងក៏ងាកមើលទៅហើយក៏ញញឹមព្រៀងបងជីបងមកពីកាលណាហ្នឹងបងគ្មាននឹកនាដល់អូនសោះតែម្ដងហើយមកវាកងយូរណាស់ហើយមិនហ៊ានមកលេងនឹងខ្ញុំសោះប៊ុនធឿនចូលទៅចិត្តហើយគំនាប់នាងដោយញញឹមស្ងួតអូនគំនិយាយយ៉ាងនេះនាំឲ្យបាបនឹងទេវតាបងតែនឹកនាងមិនមានណៃសោះតែបងឥឡូវធ្លាក់យ៉ាចន់ហើយរវល់តែខំជួយកម្លាំងឪពុកម្ដាយបងឆ្លៀតឱកាសបុណ្យ14សុយេតដើម្បីមកលេងនឹងមីនួនហើយនឹងអូនឯងម៉ែគាត់មិននៅទេគាត់ទៅវត្តផុតទៅហើយដំណឹងនេះធ្វើឲ្យប៊ុនធឿនត្រេកអរឥតឧបមាតែខំទប់កិរិយាមិនឲ្យបញ្ចេញសេចក្តីសប្បាយឲ្យឃើញឡើយអោបងសែនស្ដាយព្រោះបងមិនទាន់វិលទៅផ្ទះវិលនៅរសៀលម៉ោង3នេះបន្តអ្វីម្លេះម៉េចក៏មិនចាំមើលប្រណាំងទូកសិនខ្ញុំឮគេនិយាយថាទូកងលោកវត្តឈើខ្មៅឈ្មោះថាពពកអណ្ដែតលឿនអស្ចារ្យណាស់បងរងចាំមើលមិនបានទេបងសុំផ្ញើភ្នែកមួយគូឲ្យអូនជួយមើលបងផងបានឬទេមិនបានទេព្រោះពេលនេះខ្ញុំគ្មានត្រីត្រអាលអ្វីនឹងបុណ្យនឹងងាននេះសោះខ្ញុំរកតែស្ងាត់គិតចិញ្ចឹងទើបស្រួលតាមលំនាំចិត្តរបស់ខ្ញុំថាហើយនាងងើបមើលមកប៊ុនធឿនហើយឱនភាក់ចុះមិនចេះស្ដីប៊ុនធឿនគិតស្មានដោយខុសថានាងមានសេចក្តីជួយព្រួយនឹងការគ្រោះថ្នាក់នៃគ្រួសារខ្លួនក៏និយាយទៅកាន់នាងថាណែអូនបងសុំអរចិត្តអូនហើយដែលនាងជួយព្រួយបារម្ភនោះណែចូលនាងបាត់ភ័យទៅអ្វីបើខ្លួនបងធ្លាក់ក្របងនឹងខិតខំរៀនធ្វើមួយជា2ជា3លុះបានសញ្ញាបត្របឋមសិក្សាជាន់ខ្ពស់កាលណាបងនឹងចេញធ្វើការហើយ
ត្រង់នេះបុណ្យធឿនសំឡឹងនេត្រានាងវិធាវីដែលខ្មៅយងដូចត្បូងនិលទើបចរចាទៅទៀតហើយយើងនឹងបានសុខក្សេមក្សាន្តតទៅនាងវិធាវីឮសម្ដីបងដូច្នោះហើយទឹកភ្នែកដែលនាងខំទប់បានកុំឲ្យជោជុលកាលពីមុននោះក៏ហៀហូខ្ចាយធ្លាក់មកនាងប្រឹងយកកូនកន្សែងមកជូតបុនធឿនឃើញដូច្នោះហើយក៏ធ្វើភ្នែកលេងឡង់តាអូនមានទុកយ៉ាងណាប្រាប់បងផងនាងវិធវីដែលអៀនខ្មាស់ក៏មិនឆ្លើយតបចំពោះពាក្យសួរនេះទេបែរជាស្ដីថាបងអើយមនុស្សយើងបើប្រាថ្នាអ្វីមួយមិនដែលបានដោយបំណងរាល់ដងទេជួនបានជួនខានយើងសម្លឹងទៅមុខមិនធ្លុះសោះស្មានជាបានសទៅជាជួបឯខ្មៅឬក៏ផ្ទុយទៅវិញក៏មានអូនសូមលន់តួកាត់សេចក្តីខ្មាស់ជំរាបបងឲ្យជាក់ថាចិត្តអូនមិនប្រែប្រួលពីសច្ចាដែលបានធ្វើបងនោះទេចិត្តអូនឥឡូវនេះមានសភាពយ៉ាងណាទៅថ្ងៃក្រោយក៏នៅយ៉ាងនោះដែរបើទៅអនាគតយើងនឹងមានអាសន្នក្រដូចបណ្ឌិតយើងត្រូវនឹករកគ្នាជានិច្ចដូច្នេះហើយយើងត្រូវមានវត្ថុអ្វីកាន់ខ្ជាប់នៅនឹងខ្លួនដើម្បីទុកជាទីនឹងរលឹករបស់ជនសម្លាញ់ដែលឃ្លាតឆ្ងាយទៅហេតុនេះសូមបងទទួលយករូបថតនេះទុកចោលបុណ្យធឿនដែលស្មារតីអណ្ដែតអណ្ដូងទៅឆ្ងាយលុះឮថារូបថតដូច្នោះក៏ភ្ញាក់ខ្លួនព្រឺតដាក់ភ្នែកមកមើលឃើញនាងវិធវីដកកូនរូបថតតូចមួយដាក់ក្នុងកញ្ចក់មូលក្រឡង់ដែលមានសរសៃមាសវងព័ទ្ធជាក្របជុំវិញបុណ្យធឿនក៏ទទួលយកមកគុណមើលដោយសេចក្តីប្រតិព័ទ្ធយ៉ាងចំហុតអូនបងស្ដាប់អូនមិនទាន់បានទេម៉េចអូនថាខ្លាចមានភ័យផិតថ្ងៃក្រោយអូនឯងមានដឹងការអ្វីចម្លែកចូលនាងប្រាប់បងផងខ្ញុំមិនមានដឹងការអ្វីចម្លែកទេអញ្ជើញបងទៅដល់ខ្សែខ្សានចុះខ្ញុំមិនហ៊ាននៅនិយាយតែពីអ្នកនឹងបងឯងយូរពេកទេខ្លាចមានពាក្យនិន្ទាទៅថ្ងៃក្រោយថាហើយនាងក៏ក្រោកពីអង្រឹងបុនធឿនក៏ឈានជើងដើរចេញទៅមុខយ៉ាងស្រងោតភ្នែកនាងវិធវីតាមមើលគូសង្សារលុះត្រាតែបុនធឿនដើរផុតឆ្ងាយទៅកំបាំងនឹងរុក្ខជាតិទើបនាងដាក់មុខចុះហើយដកដង្ហើមធំសែងព្រះអាទិត្យនៃវេលាល្ងាចស្លឹកល្មុតបណ្ដាលឲ្យមានរស្មីភ្លឺច្រាលដោយកំតិចសុវណ្ណនាងវិធវីដែលមានភ័ក្រស្ងួតស្ងប់នាងអង្គុយមើលធម្មជាតិនិងពពួកមនុស្សដែលដើរហូរហែមកពីមើលបុណ្យ14សុយេតនៅសញ្ជប់សញ្ជឹងយ៉ាងនេះយូរបន្តិចស្រាប់តែយីនួនស្លៀកពាក់សយួរកញ្ច្រែងស្លាដើរចូលមកឃើញកូនមុខក្រៀមក្រំដូច្នោះគាត់ក៏សួរថាអាវីឯងចង់ទៅមើលបុណ្យនឹងគេហើយយប់នេះគេថាមានរបាំនៅមុខផ្ទះលោកធំល្អមើលណាស់បើឯងចង់ទៅមើលចាំអញរកគេជូននាងវិធវីឆ្លើយយ៉ាងតិចតិចថាទេម៉ែកូនមិនចង់ទៅមើលអ្វីទេយាយនួនគាត់សម្លឹងមើលមុខកូនគាត់មួយសន្ទុះទើបគាត់ដើរចូលទៅខាងក្នុងទឹកមុខគាត់មានអាការៈប្រែប្រួលសំដែងឲ្យឃើញថាគាត់មានមនោគតិអ្វីអ្វីមួយពុំខានបាត់រឿងផ្កាស្រពោនដែលខ្ញុំបាត់បានអានជំរាបជូននេះសូមស្លេះត្រឹមតែប៉ុណ្េះសិនសូមប្រិយមិត្តអ្នកស្ដាប់រងចាំស្ដាប់វគ្គបន្តទៀត